បុរសម្នាក់ជាប់ទោសជិត30ឆ្នាំក្រោយប្រមាថព្រះមហាក្សត្រថៃតុលាការក្នុងប្រទេសថៃបានកាត់ទោសសកម្មជននយោបាយអាយុ27ឆ្នាំម្នាក់ឲ្យជាប់គុក28ឆ្នាំកាលពីថ្ងៃប្រហ័សកន្លងទៅក្រោយពីរូបគេបង្ហោះសារលើ Facebook បរិហាគេរាជាធិបតីទៅកាន់ព្រះមហាក្សត្រថៃបុរសរូបនេះមានឈ្មោះមង្គលតេរាកុតអាយុ27ឆ្នាំត្រូវបានតុលាការនៅទីក្រុងឈៀងរៃភាគខាងជើងប្រទេសថៃរកឃើញថាពិតជាមានទោសក្នុងបទល្មើសប្រមាថព្រះមហាក្សត្រចំនួន2ករណីលោកមង្គលតេរាកុតក្រុងប្តឹងអូតូប្រឆាំងនឹងសាក្រមនេះខណៈតុលាការបានអនុញ្ញាតឲ្យរូបលោកអាចនៅក្រៅឃុំជាបណ្ដោះអាសន្នជាមួយថវិកាតម្កល់300,000បាតស្មើនឹង10,000ដុល្លារអាមេរិកមិនតែប៉ុណ្ណោះលោកមង្គលក៏ប្រឈមនឹងបទចោទប្រកាន់3ដាច់ដោយឡែកមួយទៀតផងដែរពាក់ព័ន្ធការប្រមាថព្រះមហាក្សត្រជុំវិញការបង្ហោះសារអនឡាញកាលពីឆ្នាំមុនហើយនឹងត្រឡប់ទៅបង្ហាញវត្តមានក្នុងតុលាការសារជាថ្មីនៅខែមីនា